ពីវីដេអូមុនមកខ្ញុំបានរៀនឬក៏បញ្ចូលអំពីរបៀបប្រើប្រាស់កិច្ចអាសាក្នុងវិស័យប៉ុនមាននឹងសន្តិលីជាមួយសិស្សប្អូនទៀតហើយមាននឹងសូមបាក់ដូនបាយកាសបន្តអឺដោយសារតែវីដេអូនេះធ្វើពិសេសផ្នែកជឿដល់បងប្អូនថាបឋមសិក្សាណោះពីទី1ដល់ទី6អញ្ចឹងអេសួរថាវីដេអូនេះនិយាយពីអីទៅណោះហ្នឹងហើយថ្ងៃនេះខ្ញុំចង់និយាយអំពីអេបទពិសោធន៍ផ្ទាល់ខ្លួនតើតើនឹងការរៀនភាសាខ្មែរមានអូនមួយចំនួនចូលការរៀនដល់ទី6ហើយប៉ុន្តែពិបាកក្នុងការអានការសរសេរចេះតែភ្លេចនៅក្នុងភូមិខ្ញុំតែម្ដងហើយមូលហេតុអីទៅណាចំពោះខ្ញុំវិធីសាស្ត្រពីរចំណុចទី1សេចក្ដីឆ្លាញ់យើងគួរមើលតើយើងឆ្លាញ់ភាសាខ្មែរយើងអត់យើងអាចនិយាយបានតែបើសិនជាយើងសរសេរមិនបានអានមិនដាច់ក៏ប្រើការអត់ថាដែរចាំហើយទៀតទៀតឲ្យយើងស្រឡាញ់ស្រឡាញ់ភាសាខ្មែរធ្វើម៉េចបើសិនជាយើងស្រឡាញ់យើងក៏ជាចំណាយពេលមួយថ្ងៃយ៉ាងហោចណាស់ក៏បាន20នាទីសម្រាប់ភាសាខ្មែរយើងដែរហើយកាលណាយើងមានសេចក្តីស្រឡាញ់លើវាយើងក៏ជាអាចធ្វើវាបានពូសោកដាទៅស្រែនិញបុផាលីចូលទៅមើលទឹកស្រែនេះហើយចំណុចទី2នោះគឺថាអ្វីដែលយើងបានរៀននៅសាលាតែប្រហែលហ្នឹងមកដល់ផ្ទះវិញយើងក៏បោះសភើចោលណាយើងត្រូវយកអ្វីដែលយើងបានរៀនហ្នឹងយកមករំលឹកយកមកសរសេរយកមកអានពួកយើងវាពិតជាមានសារៈសំខាន់ណាស់ណាយើងត្រូវដឹងច្បាស់ថាថ្ងៃថ្ងៃហ្នឹងយើងរៀនបានអីខ្លះណាហើយសំណួរមួយទៀតចង់សួរថាអូនអូនធំឡើងចង់ធ្វើអីគេណាមានអ្នកខ្លះចង់គ្រូបង្រៀនគ្រូពេទ្យអ្នកបើកយន្តហោះណាសុខតល្អមែនតើហើយចំណុចផ្ដើមដំបូងនោះគឺយើងត្រូវចេះអក្សរខ្មែរចេះសរសេរចេះអានណាចេះប្រើប្រាស់វេយ្យាករណ៍បានត្រឹមត្រូវបើយើងអាចអានសៀវភៅយើងចេះអក្សរខ្មែរគឺល្អមែនតើយើងអាចអានកសែតទស្សនាវដ្ដីរឿងនិទានរឿងប្រលោមលោកអូបច្ចច្រានមែនតើណោះហើយយើងបើយើងអាចជាសរសេរទៀតយើងចេះយើងអាចសរសេរសម្បត្តិទៅមកធាក់នេះទៅមនុស្សដែលយើងស្រឡាញ់មានសារៈសំខាន់ណាស់ណាហើយអញ្ចឹងខំប្រឹងទាំងអស់គ្នាឡើងកាលណាយើងសម្រេចក្តីបំណងយើងចេះភាសាខ្មែរទៅយើងអាចរៀនតបានដល់សកលវិទ្យាល័យចប់ហើយយើងមានការងារធ្វើល្អហើយបានទៅដើរលេងកន្លែងស្អាតស្អាតជាច្រើនហើយគ្រប់យ៉ាងស្ដាមពីយើងទាំងអស់គ្នាណាខំប្រឹងទាំងអស់គ្នាឡើងបើទេអក្សរនេះគេអានថាម៉េចខំប្រឹងឡើងហើយ